ចំពោះរឿងស្នេហាមិនមែនជាការទៀមទាទេហើយយើងមិនចាំបាច់ទៀមទាទេពីព្រោះការទៀមទាវាគ្មាន nilai ខ្លឹមសារ យើងអាចបងកើតឲ្យមានភាពតះទៀញឬក៏ការតះទៀញតွားខ្លួនក្នុងខ្លួនហើយយើងបញ្ចេញនៅភាពតះទៀញនោះទៅយើងតះទៀញបានបណ្ណាបណ្ណុងទៅបើមិនជាយើងមិនខិតខំប្រឹងប្រែងកសាងគុណសម្បត្តិឲតွားខ្លួនសោះហើយយើងក៏តែទៀមទាឲ្យភ័យគីមកខាងទៀតមកអនាធមកស្រឡាញ់មកធណៈធ្នំមកយកចិត្តទុកដាក់ឬក៏បដលអោយនៅអ្វីផ្សេងៗទៀតនោះវាគ្មាន nilai ខ្លឹមសារហើយក៏វាមិនអាចទៅរួចដែរកុំធ្វើឲ្យគេត្រូវតែធ្វើត្រូវតែ ធ្វើឲគេចង់ធ្វើឆានតៈគឺជារឿងដែលសំខាន់បេះដូងគឺជារឿងដែលសំខាន់មនោសញ្ចេតនាគឺជារឿងដែលសំខាន់ដល់តែពេលវិជូជុនវាប្រកាសជា chainId មកដោយខ្លួនឯងសេចក្តីស្រឡាញ់កាលណាជូជុនចេញមកដោយខ្លួនឯងដើម្បីជូជុនតើតែយើងមានភៀបតេទៀងកុំអង្គុយនៅស្ងៀមទាមទារឲ្យមានគុណសម្បត្តិរឿងគុណសម្បត្តិគឺជារឿងដែលយើងត្រូវកសាងវាធ្វើយើងមានគុណសម្បត្តិហើយក៏កុំរងចាំឲ្យភាកីមកខាងទៀតធ្វើចំពោះខ្លួនយើងជាមុនបើមិនជាយើងចង់ឲ្យ រឿងនឹងកាត់ឡើងចំពោះជីវិតស្នេហា របស់យើងទាំងពីរអ្នកហ្នឹងគឺយើងកុំប្រចាំគ្នាយើងត្រូវចាប់ដើមធ្វើទៅវាអត់បានបញ្ជាក់ឬក៏បង្ហាញថាអ្នកណាធ្វើមុនអន់នោះទេវាសំខាន់តែធ្វើទៅបានសម្រេចគឺជាផលរបស់យើងទាំងអស់គ្នាវាអត់សំខាន់ថាយើងតញ៉ែគេគេមកញ៉ែយើងអ្នកណាតញ៉ែមុននៅក្នុងអន់ទេសំខាន់តញ៉ែបានទៅគឺអន់ទាំងអស់គ្នាហើយអន់ទាំងអស់គ្នាយ៉ាងម៉េចតែចិត្តហ្នឹងវាអន់ចិត្តហ្នឹងវាតោតុនបានកញ៉ែបានណាហើយបើយើងឲ្យន័យថាឆ្នះគឺឆ្នះទាំងអស់គ្នាអញ្ចឹងអារឿងអ្នកណាចាប់ដើមមុនអ្នកណា ចាប់ដៅមុននេះវាអត់សំខាន់សំខាន់ដំណើរការនៃការចាប់ដៅនាំឲ្យកើតទៅជាផលសម្រាប់